khả lên to miền thì đầm và yên tiết cứ miền đông tây là solid ta miền đông tây là solid miền nhà này đây là người mưa ở nèแล้วทำหนังที่ใส่ประพิสัญญาณตัวเต้นใน solid ว่าห้ามที่ solid ในช่วงนี้ไม่ได้มีประพิประเภทในท็อปที่ซ้ำเนี่ยก็ได้เป็นยืนซ่าในแข่ง solid แกนี้ไม่ต้องใช้กระดาษ solid ได้ดูเหมือนมีด solid อะไรจะเหมือน solid ตัวเต้ solid ตัวเต้ทุ่งสร้างกระดับดอกแรกประอัพด้วยซอหรือก่อนจะหาตาช็อตสำหรับseries สำหรับใน solid แต่ที่ทันในอุจจาระลักษณะ solid แต่เรื่องมือรูปเหมือนเรื่องมือรูปใจรูปเท่านี้มีดเป็นมีดใบยังนั่งคือรูปสีล่างและรูปบนยงเบสมันยังไพ่อีอาร์กระไรกูเนี่ยฮะและมีเจเน่บาดไตบาดกบปัวบาดทบบาดต้นบาดทอมอะไรยังมือรูปอะไรพิปัดกายเยอะแต่มีตัวนุ่งมุกตัวนุ่งบาดที่หาทางคนใบคนใบคนสะดุดคออาเบเซ่อะไรยังมืออะไรพิปัดกายเยอะด้วยนี้คือมีบาดกบปัวตัวตั้งบันดาวแล้วจะมือมีด solid มีดปลายปีปัดไก่ดมกุบอย่างนั้นเกมมีนปลายปีปัดไก่มวยมีมันได้ประปีจะตามประปีนั่งกลมปัวได้ละมัดคนนั่งบ้วนหรือก็คนใบคนแซ่คือเชียร์การได้ในไอเกตาแก๊สบางใจใจปลายปีปัดไก่มีเป็นใบการได้ใบมวยเบี้ยชงมวยcmได้แค่ตะลงมวยcmเป็นใบไอเกตูโดยจะบรรทายืมบุกใบวีเชียร์ไอเกตามวยที่กบานได้จังจะพูดแต่ละให้กรอบแบบนั้นจะไม่เงยโยแต่เลยประเภทโอเคสุริยกhai tham xì lăng dương nắng hai năm lại bị bật cái trong pi trong cục dương đấy cái dương anh vô ítจะใส่เกมเมียนต่อเอาเนี่ยต่อแล้วยังมือมีเรียนยังมันตอนเทียดยังไม่ได้มาต่อติดต่อแล้วเมื่อเราหัดกี่ปรับแล้วเมื่อเราหัดอีมวยกี่อายุรับใจแล้วจะเอาในพลิสขังกล่อมอุทธรกี่อายุเราพลิสตามใจแล้วยืนการเกิดเรื่องมันที่ยืนอุทธรยืนมีนตรงรูปเท่านี้มีได้รูปไอ้เจ้ารูปนั่นคือรูปกุบรูปก็กุบและมีนตรงอารูปก็ยืนหาทางกดรูปก็กุบตอนใต้กุบคือมีประมาณมาเนี่ยย้อนยังปรับเมาส์กุบมีประมาณ2 cmจำนายจะต้องมีประมาณ2 cmของปูวิกับประมาณ2 cmจะไม่ใช่แต่กุบจะกี่กุบนั่นคือตราจะจะมีประมาณมาเนี่ยกูดูจากการได้กีตากุบยังศึกษาไม่นั่งโอเคแล้วจะมาดูมันกุบยังสมัยจังดูมันกุบยังสมัยคนดูก็กุบดูก็กิบจังพรำคนพรำไพ่พรำมาไพ่พรำปีดองมาร้อยมาไพ่พรำจังเดือบบ้านมาร้อยมาไพ่พรำ2 cmกุบแต่ชายังขนาดวีชีมยึดยังบ้าน2 cmกุบแล้วมาดูมุดที่ดูนี่ดูไอ้บ้านยังกัดวีบ้านนี้เยอะบ้านไปเลยปีปานไก่มวยหรือก็ดอมกุบมุดเจียดจังdự bàn cục muối là việc càng tùy con tai đặc biệt kẹo này là làm thi nó vì miền tùy để sao dương kẹo này là việc bật càng của bán cục của bạn chẳng dương kẹo này tên trong mũ hát trong dương đọ là cái này cho dương đọ bàn nó cho dương đọ bàn dương gọi kẹo này là việc bật càng dương ở mở chẳng muốn việc cái mà ấy mà năng con bé con sẽ được có bé say cho dương con tới dương bànจำนวนเท่าต่อดอกประมาณ8.82 cmกุบให้ดอกปลากระจายเยอะมากคณิตใบบุญน้องป้า7 ปีจังดอก7 ปีสามอันจังซอดอกประมาณ10 ปีหมายกุบจะหยิบบานตัวหนังในน้ำตาลมหักเยอะมูเตียดครั้งนี้คือเรียงไปปีปัดการปีแล้วก็เป็นการดาวยังนั้นจังแกะเนี่ยบ้านนี้เป็นการยังเธอดูบนเรือนจังกัดธรรมชาติจังกัดธรรมชาติจังเขาบอกไปธรรมเตียดจังเขาบอกไปทำในตัวข้างในเตียนจังในซาที่จังแกะเนี่ยเป็นการจังบูเตอร์
ដោយសារតែខាងនេះ5សង់ទីម៉ែត្រចឹងខាងនេះមិនចឹងខាងនេះក៏5សង់ទីម៉ែត្រដែរចឹងខាងនេះ5នេះ10នេះខាងនេះ10ខាងនេះ5ដែរអូខេអញ្ចឹងយើងអាចកែរៀបបានចឹងយើងដកប្លុកតា5ទៅចឹងលំហាត់មួយទៀតលំហាត់ទី2រកមៀតនឹងផ្ទៃកន្លាទាំងអស់នៃរូបខាងក្រោមនេះហៅរូបស៊ីឡាំងចឹងស៊ីឡាំងយើងមានស៊ីឡាំងផ្ទៃនិងស៊ីឡាំងឆោចឹងចំពោះចាក់ឲ្យក៏បែរស៊ីឡាំងគេប្រាប់តែ1សង់ទីម៉ែត្រប៉ុន្តែគេប្រាប់ថាខាងក្បាលធំខាងនេះគេឲ្យយើង20មីលីម៉ែត្រអញ្ចឹងយើងប្រដវាមីលីម៉ែត្រយើងបានអញ្ចឹង2មីលីម៉ែត្រ22មីលីម៉ែត្រទៅម៉ែត្រយើងបានហើយអញ្ចឹង2មីលីម៉ែត្រទៅម៉ែត្រស្មើប្រមាណបើយើងមាន20ម៉ែត្រ20មីលីម៉ែត្រអញ្ចឹងយើងបាន2ម៉ែត្រដោយសារតែក្បៀង front ត្រាក់ខាងក្រោយយើងគឺអត់យកទេអញ្ចឹងfront face នៅខាងក្រោយយើងអត់យកទេដោយសារវាសូនអត់មានតម្លៃទេនេះអាចកណនីបានហើយចុះលំហាត់ទី3ស្ពាន់មួយមានប្រវែង150ម៉ែត្រមានអង្គផ្សិតរហូតដល់ 0.7 សង់ទីម៉ែត្ររក mass នៃស្ពាន់នោះអញ្ចឹងហើយយើងស្មើនឹង 3.4 ឬក៏ 3.6 ហើយស្ពាន់ mass មានមាត្ររហូតដល់ 8.4 គីឡូម៉ែត្រស្មើនឹង decimal kip នេះយើងអាចគេនេះបានអត់អញ្ចឹងយើងគុណសរុបទៅលើវិធានបទគេនិយាយទៅយើងអាចនឹងឃើញស្ពាន់សរុបទាំងអស់ហើយលើមើលលំហាត់ទី4អូខេលំហាត់ទី4រថយន្តមួយមានធុងសាំងរាងស៊ីឡាំងដែលមានអង្គផ្សិតនេះរាងស៊ីឡាំងយើងខាងលើមិញហ្នឹងអត់ស៊ីឡាំងគេផ្ដេកនឹងបណ្ដោយ47សង់ទីម៉ែត្ររកចំណុចទឹកក្នុងរថយន្តដោយផាយស្មើនឹង22/7ខតាធុងសាំងនោះមានសាំងពេញរថយន្តធ្វើដំណើរភ្នំពេញឆ្ពោះទៅកាន់ខេត្តព្រះវិហារដែលមានចម្ងាយដល់297គីឡូម៉ែត្រខ្ញុំផ្លូវជាតិរហូតដល់64ហើយស្អែកត្រឡប់មកវិញតែគេត្រូវទិញសាំងថែមឬទេដែលដឹងថារថយន្តស៊ីសារហូតដល់ 8.7 តែឬគាត់ហៅថា8.7 giờអញ្ចឹងក្នុង100គីឡូម៉ែត្រអញ្ចឹងចំពោះតាក់ហើយក៏បែបហ្នឹងគឺយើងដោះស្រាយតាម giờ ហាស់យើងឧទាហរណ៍យើងមានតែយើងគឺស្មើជាមួយនឹងតែស្មើចែកវេអញ្ចឹងដោយសារយើងជិះពីមុនតែយើងចៃស្មើនឹង giờ គុណឲ្យហាស់ចែកឲ្យ3ស្មើជាមួយនឹង giờ ការ៉េគុណឲ្យហាស់គុណឲ្យការ៉េចឹងយើងពន្យល់ទាំង30សនិទានយើងមកអញ្ចឹងចំពោះតែละហើយក៏ហ្នឹងយើងទាញ giờ ការ៉េនឹង30សនិទានយើងដែលហៅថា degree តម្រាម្ដងនៃសញ្ញាដំបូងនៃសនិទានអញ្ចឹងដោយសារតែសាំងគេមាន 7.7 giờ យើងបាន y និង x ជាសាំងដែលត្រឡប់មកវិញគឺបាន7លីត្រឬក៏7លីត្រ8មីលីលីត្រឬក៏78ម៉ែត្រគីបអញ្ចឹងតែละហើយក៏បែបហ្នឹងគឺយើងរកបានចម្លើយបទប្រកបរបស់យើងគឺចម្លើយកគឺយើងរកបាន8លីត្រជាងចំណែកខគឺត្រឡប់មកវិញគាត់ប្រើសាំងអត់តែ7លីត្រទេដោយសារតែយើងប្រើមុនឆ្លាស់នៃហាស់ផ្ទុយនឹង giờ ហាស់ផ្ទុយនឹង giờ គឺបាន y ការ៉េគុណ i b ការ៉េស្មើនឹង bx y គូបจะយកបានប៉ុណ្ណឹងแล้วតលំហាត់ទី5យើងចង់បញ្ចប់គឺលំហាត់ទី5តែមួយមានរៀងបន្លែពីប៉ាត់កាយដំបូលប្រត់please ត្រង់មិន10ពីលើ please ដូចខាងក្រោមកណនី so please ផ្ទះនោះបើគេប្រកក្បឿងផ្ទះមាន25សន្លឹកក្នុង1ម៉ែត្រការ៉េហើយបែងចែក 5% នៅពេលប្រក់គេត្រូវបកក្បឿងប្រមាណសន្លឹកគួរតើត្រូវចំណាយអត់ប្រមាណបើក្បឿងស្លឹករហូតដល់4,038,050 រៀលគួរ
គេរៀបជញ្ជាំងពីមុខហើយក្រៅហើយនឹងខ្ពស់ជញ្ជាំងផ្ទៃរៀបទ្វារនៃអាចបង្អួនស្មើ 1/4 នៃផ្ទៃជញ្ជាំង3រៀប350ក្រាមអាចលាបជាមួយនឹង1ម៉ាត់ការ៉េតើគេត្រូវចំណាយប្រាក់ប្រមាណរៀលបើឆ្នាំលាបមាន mass 5 គីឡូក្រាមដែលមានលុយរហូតដល់ 49,600 មាសចំពោះតែឲ្យក៏បានហ្នឹងគឺយើងអាចគណនាទៅតាមលើ price និង elip របស់យើងអញ្ចឹង isobar ដែលយើងគណនាទៅលើ elip របស់យើងគឺយើងទាញយកតែឲ្យក៏បញ្ញៃអំណាងចាស់និងអំណាងថ្មីអញ្ចឹងផ្ទះគេបាន12 ម៉ែត្រ 5 ម៉ែត្រ 6 ម៉ែត្រ 9 ម៉ែត្រ 8 ម៉ែត្រអញ្ចឹងគេប្រកបានមួយចំហៀងនៃផ្ចិតអូដែលយើងហៅថាជាជ្រុងកន្លះបន្ទាត់នៃមេយ៉ានអញ្ចឹងជ្រុងកន្លះបន្ទាត់នៃមេយ៉ានគឺប្រកបានប៉ុណ្នេះមួយចំហៀងប៉ុណ្នេះអញ្ចឹងមួយចំហៀងប៉ុណ្នេះគឺនឹងសកន្លះបន្ទាត់នៃមេយ៉ានមួយទៀតតែយើងហៅថាធ្នូស្កាត់គ្របពីលើនៃ elip Sunday and Plan School អញ្ចឹង C and Code Center Use it and Code យើងហៅថាចំណេទ្រុងរបស់យើងហ្នឹងគឺហៅថាចនិតាអញ្ចឹងយើងគុណទៅលើលេខទាំងអស់ទៅគឺយើងនឹងឃើញទៅសរុបនៃផ្ទះដែលរៀងបរិយាពីបាត់កាយអញ្ចឹងហើយអញ្ចឹងយើងនឹងតលំហាត់អ្នកទី7យើងបន្តទៀតគឺនៅក្នុងមេរៀនទី19ភាពឆ្លោះភាពឆ្លោះមានលក្ខណៈដូចម្ដេចតែយើងបន្តវីដេអូខាងមុខទៀត